ហជីពនិងសង្គមសិវិលខ្លះបានរិះគន់រដ្ឋាភិបាលថាការតែងតាំងលោកឈុកបណ្ឌិតអតីតអភិបាលក្រុងបាវិតដែលគេស្គាល់ថាជាអ្នកដែលបានបាញ់កម្មការនីរោងចក្រកៅវេចំនួន3នាក់ឲ្យរងរបួសធ្ងន់ធ្ងរជាអគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃគឺជាគំរូមិនល្អនៅក្នុងសង្គមដែលបង្ហាញឲ្យឃើញពីភាពអយុត្តិធម៌សង្គមបន្តកើនឡើងធ្ងន់ធ្ងរអនុក្រឹត្យចុះថ្ងៃទី30ខែមករាឆ្នាំ2024ដែលបានចេញផ្សាយកាលពីសប្តាហ៍មុនបានឲ្យដឹងថាអតីតអភិបាលក្រុងបាវិតលោកឈុកបណ្ឌិតដែលធ្លាប់បង្កអំពើហិង្សាទៅលើកម្មករក្នុងការតវ៉ាកាលពី12ឆ្នាំមុនត្រូវបានតែងតាំងជាអគ្គនាយករងរដ្ឋបាលនៅក្រសួងមហាផ្ទៃតែកត្តានឹងការតែងតាំងនេះដែរមន្ត្រីកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់ហៅលោកខុនថារ៉ូបានឲ្យដឹងថាអតីតអភិបាលក្រុងបាវិតដែលបានចំណាយពេលភាគច្រើននៅក្នុងមន្ទីរពេទ្យនៅពេលអនុវត្តទោសក្នុងពន្ធនាគារបន្ទាប់ពីតុលាការខេត្តស្វាយរៀងរកឃើញថាមានទោសពីបទបាញ់ប្រហារទៅលើកម្មការិនីឲ្យរងរបួសលោកថានេះគឺជាទង្វើនៃទណ្ឌភាពដ៏រសើបមួយដែលកំពុងតែញោមញីក្នុងសង្គមកម្ពុជាលោកថាបញ្ហានៃទណ្ឌភាពនេះធ្វើឲ្យមានការកើនឡើងនៅការរំលោភអំណាចនិងអំពើពុករលួយហើយក៏ជាលទ្ធផលនៃភាពអយុត្តិធម៌សង្គមបន្តតែកើតមានឡើងកាន់តែធ្ងន់ធ្ងរចំណែកតែពលរដ្ឋនៅតែបន្តរងគ្រោះជាបន្តបន្ទាប់និងបាត់បង់ទំនុកចិត្តទៅលើប្រព័ន្ធយុត្តិធម៌នៅកម្ពុជាចំណែកលោកអធិជនប្រធានសហភាពការងារកម្ពុជាបានថ្លែងថាលោកមានការភ្ញាក់ផ្អើលចំពោះការតែងតាំងលោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតដែលជាជនដៃដល់ប្រើកំភ្លើងបាញ់ទៅលើកម្មករចំនួន3នាក់កាលពីឆ្នាំ2012លោកថាការតែងតាំងនេះធ្វើឲ្យកម្មករដែលរងនៅភាពអយុត្តិធម៌មិនសប្បាយចិត្តលោកថាអ្វីដែលសង្គមសិវិលចង់បាននិងចង់ឃើញគឺការតែងតាំងបុគ្គលម្នាក់ដែលមានស្នាដៃនិងចេះយកចិត្តទុកដាក់គិតគូរដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋអតីតអភិបាលក្រុងបាវិតលោកឈុកបណ្ឌិតធ្លាប់បានដកកំភ្លើងខ្លីបាញ់ប្រហារទៅលើកម្មការិនីរោងចក្រស្បែកជើងកៅវេក្នុងក្រុងបាវិតខេត្តស្វាយរៀងបណ្ដាលឲ្យកម្មការិនី3នាក់រងរបួសធ្ងន់អំឡុងពេលដែលពួកគេតវ៉ាទាមទារលក្ខខណ្ឌការងារឲ្យល្អប្រសើរកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2012លោកឈុកបណ្ឌិតត្រូវបានសាលាដំបងខេត្តស្វាយរៀងកាត់ទោសឲ្យជាប់ពន្ធនាគារមួយឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន38លានរៀលឬស្មើនឹងជិត10000ដុល្លារជាសំណងដល់ជនរងគ្រោះទាំង3នាក់ពីបទបង្ករបួសស្នាមដោយអចេតនាបណ្ដឹងនេះត្រូវបានប្តឹងប្រដល់គ្នាដល់សាលាឧទ្ធរនិងតុលាការកំពូលប៉ុន្តែតុលាការទាំងពីរបានសម្រេចតម្កល់សាលក្រមសាលាដំបងខេត្តទុកជាបាតការបន្ទាប់ពីកិច្ចខ្លួនជាង3ឆ្នាំលោកក៏បានចេញសារភាពនៅថ្ងៃទី8ខែសីហាឆ្នាំ2015ក្រោយពេលដែលអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបានប្រកាសគាំទ្រចំណាត់ការរបស់ប៉ូលីសអន្តរជាតិ Interpol ក្នុងការតាមចាប់ខ្លួនប៉ុន្តែលោកឈុកបណ្ឌិតត្រូវបានសមត្ថកិច្ចដោះលែងឲ្យរួចខ្លួនពីពន្ធនាគារកាលពីដើមខែកុម្ភៈឆ្នាំ2017ក្រោយអនុវត្តទោសគ្រប់ចំនួនកាលពីថ្ងៃទី18ខែមីនាឆ្នាំ2022កន្លងទៅលោកឈុកបណ្ឌិតក្រោយពេលចេញពីពន្ធនាគារលោកក៏ត្រូវបានប្រមុខរដ្ឋស្ដីទីនិងជាប្រធានព្រឹទ្ធសភាលោកសៃឈុំបានដំឡើងឋានន្តរស័ក្តិពីវរៈមន្ត្រីថ្នាក់លេខ3ទៅជាឧត្តមមន្ត្រីថ្នាក់លេខ4នៃក្របខ័ណ្ឌមន្ត្រីរាជការរដ្ឋបាលមន្ត្រីរាជការនិងរដ្ឋបាលជាន់ខ្ពស់នៃក្រសួងមហាផ្ទៃការដំឡើងឋានន្តរស័ក្តិនេះធ្វើឡើងតាមសំណើរបស់លោកហ៊ុនសែនក្នុងពេលដែលលោកធ្វើជានាយករដ្ឋមន្ត្រីនៅពេលនោះ